ទស្សនវិជ្ជាជាទីមេត្រីនៅថ្ងៃប្រហែលសប្តាហ៍នេះទីភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA បានរាយការណ៍ឲ្យដឹងថាកូរ៉េខាងជើងបានបដិញ្ញាធ្វើឲ្យសេដ្ឋកិច្ចងើបឡើងវិញក្រោយពីប្រកាសជ័យជំនះលើ COVID-19 ប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានឲ្យដឹងថាកូរ៉េខាងជើងបានសន្យាថានឹងបង្កើនផលិតកម្មឧស្សាហកម្មនិងធ្វើឲ្យសេដ្ឋកិច្ចត្រឡប់ទៅរកស្ថានភាពប្រក្រតីឡើងវិញបន្ទាប់ពីការរំខានដែលបណ្ដាលមកពីជំងឺ COVID-19 នេះបើតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហោះទី19ខែមករាឆ្នាំ2023ទីភ្នាក់ងារសារព័ត៌មានរដ្ឋកូរ៉េខាងជើង KCNA បានរាយការណ៍នៅថ្ងៃប្រហោះសប្តាហ៍នេះថាភារកិច្ចចម្បងសម្រាប់គណៈរដ្ឋមន្ត្រីរបស់កូរ៉េខាងជើងគឺធានាថាប្រទេសរបស់ខ្លួនអាចបំពេញតាមសន្ទស្សន៍សេដ្ឋកិច្ចនិងគោលដៅសំខាន់ចំនួន12មិនឲ្យបរាជ័យនាយករដ្ឋមន្ត្រីកូរ៉េខាងជើងលោកគឹមថុកហ៊ុនបានប្រាប់សម័យប្រជុំសភាថាក្រុមមន្ត្រីនឹងរួមគ្នាសម្រេចឲ្យបាននូវប្រក្រតីភាពសេដ្ឋកិច្ចផ្ដល់ឲ្យប្រជាពលរដ្ឋនូវជីវភាពរស់នៅប្រកបដោយស្ថិរភាពនិងកាន់តែប្រសើរឡើងដោយការធ្វើផលិតកម្មបច្ចុប្បន្នរស់ឡើងវិញលោកគឹមថុកហ៊ុនបានបន្ថែមថាគណៈរដ្ឋមន្ត្រីប្រឈមមុខនឹងកាតព្វកិច្ចកិត្តិយសសម្រាប់ការធានាឲ្យបានថាឆ្នាំ2023គឺជាឆ្នាំដ៏សំខាន់នៃការអភិវឌ្ឍក្នុងការទទួលស្គាល់ខូបលើកទី75នៃការបង្កើតប្រទេសទន្ទឹមគ្នានេះកូរ៉េខាងជើងក៏បានទទួលជោគជ័យដ៏គួរឲ្យកត់សម្គាល់ក្នុងការតស៊ូប្រឆាំងនឹងការរីករាលដាលនៃជំងឺ COVID-19 គួរបញ្ជាក់ផងដែរថាយោងតាមធនាគារកណ្ដាលកូរ៉េខាងត្បូងសេដ្ឋកិច្ចរបស់កូរ៉េខាងជើងបានធ្លាក់ចុះដោយការប៉ាន់ប្រមាណ 0.1% នៅក្នុងឆ្នាំ2021ដែលជាការធ្លាក់ចុះប្រចាំឆ្នាំលើកទី2ជាប់គ្នាដោយសារតែការរដ្ឋបិទជំងឺ COVID-19 និងទណ្ឌកម្មអន្តរជាតិធ្វើឲ្យប្រទេសនេះកាន់តែឯកោ។